អូអ្នកនរគ្នាទិញអាក្រែមរបស់កាទីនោះចំណេញបាច់ទិញរៀបច្រើនទេអ្នកនរគ្នាមកខ្ញុំដាក់មក5តិចណាអូអ្នកនរគ្នាស្អាត ទិញក្រែមច្រើនម៉េះចូល unboxing អីវ៉ាន់ថៃទិញពីថៃម្ចាស់ page ឈ្មោះកាទីអូម្ចាស់ IG មិនមែនម្ចាស់ page ទេម្ចាស់ IG ព្រោះដូចអ្នកនរគ្នាឃើញអញ្ចឹងម្នាក់ហ្នឹងគេតារាថៃហ៎ហើយគេមានពាណិជ្ជកម្មគេលក់គ្រឿង cosmetic អីអញ្ចឹងមើលទៅវាតំណងដែរស្អាតនោះហើយយើងហ្នឹងក៏ជ្រួយជ្រើមទៅទិញក្រែមគេ free កញ្ចក់ទិញក្រែម3 free កញ្ចក់មួយហើយនាងខ្ញុំនេះបានកញ្ចក់ហ្នឹងស្អាតស្រឡាញ់ស្អីមួយកាទីកាធីច្រឡំកាទីកាធីសប្បាយចិត្តហើយឥឡូវកំពុងបើកក្រែមមើលតែកុំសូវសប្បាយចិត្តហ្មងដែរព្រោះអស់លុយលុយតិច ហើយ ក៏ វាបាន ជាលុយដែរ ក្រែម3ដើមទៀតនេះក្រែម3ដើមហ្នឹងលេខ13ពណ៌ honey 11ពណ៌ grass អ14ពណ៌ honey 10អឺ temperature ពណ៌13ចាំមើលចាំរៀបឲ្យអ្នកនរគ្នាមើលគឺខ្ញុំខ្ញុំគុំខ្ញុំស្រឡាញ់ខ្លាំងជាពិសេសអាពណ៌ grass នេះរបស់កាទីអ្នកនរគ្នាអានេះសាច់វាម៉ែតវាមិនមែនសាច់អាឡូងទេខ្ជុបខ្ជុបទុកទុកចឹងណា អូអ្នកនរគ្នាស្អាតមិញស្វចពណ៌លេខ11ពណ៌ grass ហើយឡងនិយាយទៅអាបោះកាទីហ្នឹងគឺវាស្អាតបោះ ម្នាក់តារាចម្រៀងនោះម្នាក់អត់ស្គាល់ដល់ស្គាល់កំតាំងអេតារាចម្រៀងតារាសំដែងនេះអានេះខ្ញុំដាក់ពណ៌ honey ពណ៌ honey ហ្នឹងរបៀបបែកសាច់ពណ៌ខ្មៅព្រោះគិតថាពេលខ្ញុំចង់ផាត់មុខអឺរ៉ុបអឺរ៉ុបអីខ្ញុំដាក់ពណ៌ហ្នឹងមកអូយអានេះប្រើធ្វើ contour អីក៏បានដែរពណ៌ពណ៌របៀបអឺរ៉ុបអឺរ៉ុបអឺអ្នកនរគ្នាអូម៉ែនឹងកប់ស្រីហ្មងខ្ញុំដាក់តែបន្តិចចេញមករៀនដាក់ច្រើននេះខ្លាចអស់ស្អាតនេះនេះសិតពណ៌ខ្លាំងឯង honey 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 នឹងស្គាំស្គាំបែបសេរុបសេរុបស្អាតនៅអាពណ៌ temperature នេះលេខ13 អូខេឥឡូវមកស្វចពណ៌លេខ13ម្ដងអាពណ៌លេខ temperature នេះក៏ពេលអង់គ្លេសយើងអត់ចេះនិយាយតែយើងចេះធំព្រោះបើយើងអត់និយាយវានៅតែអត់អញ្ចឹងហើយវាសួរទិញក្រែមច្រើនម៉េះចូល ធ្វើឯងទៅធ្វើអ្នកតារាផាត់មុខហ្នឹងក៏ពិតចេះផាត់មុខទេតែចង់គឺពេញក្តីសក្ខ្លួនឯងអូហើយតែខ្ទេចសបនេះតែដាក់វិញអត់ខ្វល់ឯងខ្ទេចមិនទេដាក់វិញស្អាតសាហាវនេះក្រែមទេចាំមើលចាំដាក់ឲ្យពណ៌នេះឲ្យមើលអូអ្នកនរគ្នាពណ៌ស្អាតដែរអូអូក៏ពិតរបស់កាទីហ្នឹងអូអ្នកនរគ្នាទិញអាក្រែមរបស់កាទីហ្នឹងចំណេញបាច់ទិញរៀបច្រើនទេអ្នកនរគ្នាមកខ្ញុំដាក់មក5តិចណាដាក់អូឡើងស្អាតសាហាវហ្មងចាំមើលខ្ញុំអូអ្នកនរគ្នាទិញតែ3នេះពណ៌3ហ្នឹងហើយខ្ញុំស្វាត់យកដៃនិយាយទៅវាមានច្រើនពណ៌មែនតើតែខ្ញុំអត់មានលុយទិញហើយទិញពេលគេ discount ពេលក្រែមហ្នឹងបើទូទៅតម្លៃវាប្រហែលជា200បាតជាងតែធ្វើមកយើងអត់លុយយើងទិញបានតែ3ពណ៌ហ្នឹងពណ៌ហ្នឹងមានពណ៌ដូចជាពណ៌ grass អឺ honey ហើយនិង temperature តែអ្នកនរគ្នាគឺវាស្អាតខ្លាំងដូចអ្នកនរគ្នាដាក់ឃើញដាក់តែបន្តិចណាឡើងធ្វើឲ្យខ្ញុំស្លាញ់ស្រឡាញ់បានតែ3ពណ៌ចាំយើងសំលុយទិញឲ្យបានច្រើនទៀតវាថ្លៃដែរមកក្រែមមួយ200បាតជាងហើយពេលគេ discount ហ្នឹងវាសល់តែ100ជាងតែយើងនៅតែអត់លុយបើយើងទិញវាទាំងអស់ដូចជា8 10ពាន់9 10ពាន់តែយើងអត់លុយអញ្ចឹងយើងទិញ3ហ្នឹងសិនអានេះ spot វាដៃហើយគឺអែមតែលេខ13លេខ14